ជំរាបសួរសួស្ដីដល់អ្នកគ្នាខ្ញុំជួបគ្នាម្ដងទៀតហើយដោយដែលអ្នកទាំងអស់បានដឹងអញ្ចឹងនៅក្នុងវីដេអូមុនខ្ញុំបាននិយាយអំពីថាតាខ្ញុំធ្វើដោយម្ដេចដើម្បីទទួលបានឱកាសមកសិក្សានៅប្រទេសកូរ៉េដោយឥតកថ្លៃហើយនៅក្នុងវីដេអូមួយនេះដែរខ្ញុំបាននិយាយធោះធំអំពីថាតាអ្វីទៅជាអាហ្រិបកករដ្ឋវិបាកកូរ៉េនិងតើការដាក់តាមស្កូលឆ្លៃនិងដាក់តាមស្ថានទូតនឹងគឺក៏យ៉ាងដូចម្ដេច ដែលក្នុងវីដេអូនេះគឺខ្ញុំបាននិយាយធូរធោះទេហើយបើស្ិនជានរគ្នាអត់តបបានមើលអ្នកនរគ្នាអាចចូលទៅកម្មវីដេអូមួយនេះខ្ញុំនឹងភ្ជាប់ link នៅក្នុង description ខាងក្រោមហើយចំពោះវីដេអូមួយនេះដែរខ្ញុំនឹងនិយាយលម្អិតអំពីថាតើការដាក់តាមសកលវិទ្យាល័យនិងការដាក់តាមស្ថានទូតហ្នឹងវាខុសគ្នាយ៉ាងដូចម្ដេចខ្លះអញ្ចឹងនរគ្នាអាចទស្សនាវីដេអូមួយនេះបានហើយខ្ញុំនឹងដាក់សັບថា tag ជាភាសាអង់គ្លេសដើម្បីនរគ្នាទាំងទីស្រួយយល់ ចុះនៅក្នុងវីដេអូនេះមួយដែរខ្ញុំនឹងនិយាយអំពីភាពខុសគ្នារវាង Embassy truck ហើយនិង University truck ហើយមួយទៀតគឺ quota សម្រាប់ truck មួយនេះមួយតើ application process សម្រាប់ truck មួយនេះគឺគេធ្វើដូចគ្នាខ្លះហើយនឹងតើ truck មួយណាល្អជាង truck មួយណាចឹងបងប្អូនអាចទស្សនាបានក្នុងវីដេអូមួយនេះ តាម embassy truck ខាង1 university truck និង courier យ៉ាងដូចមែននេះខ្លះជាទូតទៅអាហរប្រករដ្ឋថាភិបាលកូរ៉េនឹងគឺបានបរឲ្យទៅបេក្ខភាពជាសកលហើយបេក្ខភាពនីមួយៗអាចជ្រើសរើស truck ចំនួន1ក្នុងចំណោម truck ចំនួន2ហើយចំពោះ truck ទាំងពីរនឹងបេក្ខភាពនីមួយៗនឹងទទួលបានអត្ថប្រយោជន៍ដូចគ្នាចំពោះ embassy truck ហើយក៏ដូចជា universal street truck hay អ្វីដែលខុសធ្វើឲ្យ track ទាំងពីរនឹងមានភាពខុសគ្នាគឺ application process ចំពោះ embassy track គឺ application process នឹងគឺមានចំនួន3ដំណាក់កាលដែលដំណាក់កាលទី1នឹងគឺ embassy selection បន្ទាប់មកគឺ eee selection ហើយបន្ទាប់មកគឺ university selection ហើយចំពោះ university track គឺមានចំនួន2ដំណាក់កាលដែលដំណាក់កាលទី1នោះគឺ university selection ហើយដំណាក់កាលទី2គឺ NII deselection ប៉ុន្តែអ្នកនរទាំងគ្នាត្រូវត្រូវចងចាំថាអឺស្កបឆ្លៃដែលអ្នកនរទាំងគ្នាអាចដាក់បាននឹងគឺវាអាស្រ័យទៅលើ trap ដែលអ្នកនរទាំងគ្នាជ្រើសរើសចម្ពោះ embassy truck ហ្នឹងគឺអ្នកនរទាំងគ្នាអាចជ្រើសរើសបានចំនួនបីស្កបឆ្លៃហើយអ្នកនរទាំងគ្នាត្រូវតែប្រកាសថាអ្នកនរទាំងគ្នា យ៉ាងហោចណាស់ទទួលបាន accept letter ពីសកលវិទ្យាល័យចំនួន1ក្នុងចំណោមសកលវិទ្យាល័យដែលអ្នកនរគ្នាបាន apply នឹងហើយចំពោះ University Track ហ្នឹងគឺអ្នកនរគ្នាអាចជ្រើសរើសបានចំនួនសកលវិទ្យាល័យតែមួយតែប៉ុណ្ណោះហើយអ្នកនរគ្នាត្រូវតែបកកត់ថាអ្នកនរគ្នានឹងទទួលបាន accept letter ពីសកលវិទ្យាល័យដែលអ្នកនរគ្នាបាន apply មួយនឹង នៅក្នុងឆ្នាំ2023ហ្នឹងអហិការករដ្ឋាភិបាលកូរ៉េគឺគេបានផ្ដោលឲ្យចំនួន1300កន្លែងហើយគឺគេបានបែងចែកពាក្យកដាគឺគេផ្ដោលឲ្យទៅខាង Embassy Truck ហើយចំនួនពាក្យកដាទៀតគឺគេបានផ្ដោលឲ្យទៅខាង University Truck ហើយចំពោះពីដើមឡើយហ្នឹងគឺគេបានផ្ដោលឲ្យទៅខាង University Truck ហ្នឹងច្រើនជាង Embassy Truck ហើយចម្ពោះប្រទេសនីមួយនីមួយហ្នឹងគឺនឹងទទួលបានចំនួនហសារពកកខគ្នាគឺអាស្រ័យទៅលើអឺត្រាក់នីមួយនីមួយហើយក៏ដូចជាអាស្រ័យទៅលើប្រទេសនីមួយនីមួយផងដែរទោះបីជាមានមនុស្សច្រើន apply ទៅក្នុងបន្តិកនៅក្នុងប្រទេសមួយនឹងក៏ដោយហ្នឹងហើយបងប្អូនគ្នាអញ្ចឹងចម្ពោះឆ្នាំ2023ហ្នឹងចំនួនហសារពករបស់គេបានផុតអាចឲ្យទៅលើដូចឧទាហរណ៍ដូចជាប្រទេសកម្ពុជា Cambodia ហ្នឹងតាម Embassy truck គឺមានចំនួន10នាក់ហើយតាម University truck ហ្នឹងគឺមានចំនួន23នាក់ ហើយបាយើងនិយាយអំពីចម្ពោះប្រទេសប៉ាគីស្ថានវិញតាមយាយអេមបាស៊ីតាក់ហ្នឹងគឺគេឲ្យចំនួន5នាក់ហើយចម្ពោះយូនីសេតតាក់ហ្នឹងគឺគេឲ្យចំនួន7នាក់អញ្ចឹងចំនួន៥ប្រកបមួយមួយគឺវាខុសគ្នាទៅតាមប្រទេសនីមួយៗក៏ដូចជាតាក់នីមួយៗដែលបងប្អូនគ្នាបានជ្រើសរើសហ្នឹងចម្ពោះអេ ፕ លីកេសិន process ហ្នឹងគឺវាខុសគ្នាទៅតាមតាក់នីមួយនីមួយអញ្ចឹងខ្ញុំសូមនិយាយអំពីអេមបាស៊ីតាក់ first អញ្ចឹងចំពោះ embassy track គឺវាមានបាញ់ចែកចំនួន3ដំណាក់កាលចំពោះដំណាក់កាលទី1ហ្នឹងអ្នកនរអ្នកនរគ្នាគឺត្រូវ submit application របស់អ្នកនរគ្នាហ្នឹងទៅ embassy ដែលមាននៅក្នុងប្រទេសរបស់អ្នកនរគ្នាហ្នឹងហើយនៅក្នុងដំណាក់កាលទី1ហ្នឹង phiroy នៃការជាប់ហ្នឹងគឺវាអាស្រ័យទៅលើប្រទេសនីមួយៗដូច្នេះប្រទេសខ្លះគាត់មានអ្នកដាក់ចំនួនតិចទេអញ្ចឹងគឺគាត់មាន phiroy ជាប់ខ្ពស់ ហើយចម្ពោះប្រទេសខ្លះហ្នឹងគឺគាត់មានអ្នកដាក់ហ្នឹងគឺច្រើនមែនតើអញ្ចឹងវាធ្វើឲ្យមានភាពពិបាកនៅក្នុងការជាប់នៅក្នុងដំណាក់កាលទី1ហ្នឹងចម្ពោះដំណាក់កាលទី2នេះចម្ពោះបេក្ខភាពដែលត្រូវបានជ្រើសរើសដោយស្ថានទូតនៅក្នុងប្រទេសនីមួយៗហ្នឹងគឺត្រូវបាន forward បន្តឲ្យទៅខាង NIID ដើម្បីធ្វើការវិតម្លៃបន្តហើយចម្ពោះចំនួនបេក្ខជនដែលខាងស្ថានទូត recommend ទៅឲ្យខាង NIID ហ្នឹងគឺអាស្រ័យទៅលើចំនួនអាហារបករណ៍ដែលគេបានផ្ដល់ឲ្យហ្នឹងហើយនៅក្នុងដំណាក់កាលមួយនេះ ខាង an ID នឹងធ្វើការវិដំลายទៅលើបេក្ខភាពនីមួយៗហើយចំពោះបេក្ខភាពខ្លះគឺនឹងត្រូវបានជ្រើសរើសចោលនៅក្នុងដំណាក់កាលមួយនេះនៅក្នុងដំណាក់កាលទី3នេះបេក្ខភាពដែលត្រូវបានជ្រើសរើសនៅក្នុងដំណាក់កាលទី2គឺនឹងត្រូវបានជ្រើសរើសសកលវិទ្យាល័យចំនួន3ហើយ application ហ្នឹងក៏ត្រូវបានផ្ញើទៅឲ្យសកលឆ្លែកចំនួន3ដែលដល់គ្នាបានជ្រើសរើសនឹងហើយនៅក្នុងដំណាក់កាលមួយនេះ អឺនៅក្នុងសកលវិទ្យាល័យខ្លះគាត់នឹងចាប់ដើមធ្វើ interview ប៉ុន្តែសកលវិទ្យាល័យខ្លះក៏គាត់អត់មានធ្វើ interview ទេគឺគាត់គ្រាន់តែវាដាក់តែលើ application ដែរពួកយើងដែលអ្នកនរគ្នាបានផ្ញើឲ្យនឹងហើយនៅក្នុងដំណាក់កាលមួយនេះអឺអ្នកនរគ្នាត្រូវយ៉ាងហោចណាទៅតែទទួលបាន accept translator យ៉ាងតិចក៏មួយ ចូលចំណោមសកលវិទ្យាល័យចំនួន3អ្នកនរគ្នាបានជ្រើសរើសនឹងអឺហើយចំពោះបេក្ខជនខ្លះគឺគាត់ទទួលបាន accept letter ចំនួន3ពីសកលវិទ្យាល័យនឹងដូច្នេះអ្នកនរគ្នាក្នុងចំណោមសកលវិទ្យាល័យចំនួន3នឹងគឺអ្នកនរគ្នាអាចជ្រើសរើសសកលវិទ្យាល័យមួយណាដែលអ្នកនរគ្នាពេញចិត្តជាងគេដើម្បីធ្វើការអឺ enroll ទៅខាង great school នឹងព្រោះតែអ្នកនរគ្នាត្រូវចងចាំថា selection process នឹងគឺវាអាស្រ័យទៅទៅលើប្រទេសនីមួយៗក៏ដោយជាឈ្មោះនៃហេតុប្រកបដែលវា available នឹងហើយ ដូចនេះអ្នកនរអគ្នាគួរតែចូលទៅឆែកមើលលើព័ត៌មានដែលគេមានអាប់ដេតជារៀងរាល់ឆ្នាំនឹងទៅលើ website របស់ក្រុមហ៊ុនមួយនេះក៏ដូចជាអ្នកនរអគ្នាអាចស្វែងរកនៅលើ website Study in Korea ដូច្នេះអ្នកនរអគ្នាអាចឆែកមើលបានចំពោះ University Tracking បែបជួន1មួយមួយគឺត្រូវតែ apply directly ទៅស្កូបឆ្លៃដែលអ្នកនរអគ្នាពេញចិត្តនៅក្នុងប្រទេសកូរ៉េហើយអ្នកនរអគ្នាគួរតែឆែកមើលទៅលើ website របស់សកលឆ្លៃអ្នកខ្ញុំចិត្តនឹងអំពី requirement document ឬក៏ដូចជា deadline ຜູ້ឯនៅក្នុងសកលឆ្លៃមួយមួយគឺវាខកគ្នាសកលឆ្លៃខ្លះគឺតម្រូវការកសាឆ្លានជាងសកលឆ្លៃខ្លះហើយចំពោះ deadline ដូចគ្នាសកលឆ្លៃខ្លះគឺ deadline លឿនជាងសកលឆ្លៃមួយចំនួនទៀតហើយអ្នកនខ្ញុំត្រូវចង់ចាំថាអ្នកនខ្ញុំគឺត្រូវតែផ្នែកផ្នែក application អ្នកនខ្ញុំនឹង ទៅដល់សកលឆ្លៃដែរគ្នាពេញចិត្តនៅក្នុងប្រទេសកូរ៉េដែរផ្ទាល់តែម្ដងអាហ្នឹងគឺជា requirement របស់គេចម្ពោះ university track ហ្នឹងគឺមានពីរដំណាក់កាលដែលដំណាក់កាលទី1ហ្នឹងគឺបេកជននីមួយនីមួយគឺនឹងត្រូវប្រគួតប្រជែងជាមួយនឹងបេកជនផ្សេងទៀតដែលបាន apply មកខាងសកលឆ្លៃមួយហ្នឹងហើយនៅក្នុងដំណាក់កាលមួយនេះគឺវាមានភាពប្រគួតប្រជែងខ្លោមិនតែងហើយខាងសកលឆ្លៃគឺគេនឹងធ្វើការ interview ចំពោះបេកជននីមួយនីមួយ និយាយទៅมันមែនថាទាំងអស់ហើយគឺចំពោះសកបឆ្លែកខ្លះក៏គេធ្វើសកបឆ្លែកខ្លះក៏គឺគេអត់ធ្វើទេអញ្ចឹងប៉ែកជនមួយៗគួរតែត្រៀមខ្លួនបានល្អហើយបើមិនជាប៉ែកជនមួយនឹងអត់អាចមានអវ័យដូចជាខាងចំពោះខាងសកបឆ្លែកគេរំពឹងទុកទេគឺគេអាចនឹងជម្រុះចោលនៅក្នុងដំណាក់កាលមួយនេះតែម្ដងចំពោះដំណាក់កាលទី2នេះខាង NID គេនឹងសន្លឹកប៉ែកភិបដែលបានជួបនៅក្នុងដំណាក់កាលទី1នឹងគឺអាស្រ័យទៅលើចំនួន អហាព័កដែលគេបានផ្ដោលឲ្យទៅតាមប្រទេសនីមួយៗឧទាហរណ៍ដូចជាប្រទេសកម្ពុជាយើងចំណុចតិកជនដែលជាប់ដំណាក់កាលទី1ហ្នឹងមាន30នាទីហើយអញ្ចឹងកូតាដែលគេផ្ដោលឲ្យហ្នឹងគឺមានចំនួនតែ25នាទីឯងអញ្ចឹងនៅក្នុងដំណាក់កាលទី2ហ្នឹងគឺគេនឹងសម្លិចបេក្ខភាពចំនួនតែ25នាទីឯងដែលគេអាចនឹងផ្ដោលឲ្យហៅព័កឲ្យហ្នឹង ជ pues, so so so, nah, ាសារពអឺ University track ហ្នឹងគឺវាមានភាពប្រកួតប្រជែងខ្ពស់ដូច្នេះបេក្ខជននីមួយៗគួរតែត្រៀមខ្លួនឲ្យបានល្អក៏ដូចជាសិក្សាទៅលើ specific requirement ក៏ដូចជា deadline របស់ scholarship ដែលពួកគាត់បានជ្រើសរើសហ្នឹងតើ embassy track hay ຫນຶ່ງអឺ university track មួយណាល្អជាងគេហើយតើមួយណាដែលយើងគួរតែ apply អឺ to be honest យើទៅវាពិបាកក្នុងការនិយាយថាតើឆ트មួយណាល្អជាងឆ트មួយណាវាអាស្រ័យទៅលើខ្លួនរបស់អ្នកផ្ទាល់អាស្រ័យទៅលើប្រទេសអាស្រ័យទៅលើសាលាដែលអ្នកគិតដែលដាក់ទៅចង់ដាក់ទៅនឹងហើយអាស្រ័យទៅលើមុខជំនាញអ្នកគិតចង់រៀនអញ្ចឹងបើសិនជាអ្នកគិតអត់តន់ច្បាស់ខ្ញុំនឹងនិយាយពីចំណុចខ្លះៗហើយអ្នកគិតអាចយកទៅពិចារណាក្តឹបមើលបានទីមួយបើសិនជាអ្នកគិតមានសកោឆ្លៃមួយដែលអ្នកគិតស្រឡាញ់ពេញចិត្ត តែអ្នកគេចង់ទៅរៀននៅណឹងមែនតើអញ្ចឹងអ្នកនរគ្នាគួរតែ apply ទៅតាម university track ហើយមួយវិញទៀតបើសិនជាប pintu របស់អ្នកនរគ្នាអត់សូវល្អទេអ្នកនរគ្នាគួរតែ apply ទៅតាម embassy track ទៅប្រហែលជាល្អជាងព្រោះអីអ្នកនរគ្នាអាចនឹងមានឱកាសចំនួន3ដែលអ្នកនរគ្នាអាចនឹងទទួលបានការ accept នឹងហើយទៅខ្ញុំ recommend ឲ្យអ្នកនរគ្នា apply ទៅសកលឆ្លៃមួយក្នុងឆ្នាំសកលឆ្លៃ3ដែលអ្នកនរគ្នានឹងត្រូវជ្រើសរើសនឹង អស្កាស្គុលឡាញគួតែមិនសើជាល្បីឈ្មោះហ្មងទេដើម្បីឲ្យវាបង្កើនឱកាសក្នុងការទទួលបានជោគជ័យរបស់អ្នកនរទាំងអស់ក្នុងការ apply ទៅក៏មួយនឹងចំពោះ Dr. Roderick ការ apply តាម University track នោះគឺវាមានភាពប៉ាសាលជាងព្រោះឲ្យ PhD វាគឺជា highly specific program អញ្ចឹងបើសិនជាអ្នកនរទាំងអស់មាន background ជា researcher ស្ក្តគឺវាមានភាពរយខ្ពស់ក្នុងការទទួលយក ព្រោះតែទោះបីជាយ៉ាងណាក្តីអ្នកទាំងអស់គ្នាអាចដាក់តាម embassy track ដូចគ្នាបើមិនជាអ្នកទាំងអស់គ្នាទទួលបាន acceptance letter ពី laboratory នេះអ្នកទាំងអស់គ្នា apply នឹងទោះបីជាយ៉ាងណាក្តីអ្នកទាំងអស់គ្នាគួរតែពិចារណាទៅលើឧបសគ្គរៀងៗខ្លួនដែលអ្នកទាំងអស់គ្នាមានហើយជ្រើសរើសទៅលើ track មួយណាដែលនឹងផ្តល់ឱកាសដ៏ល្អសម្រាប់អ្នកទាំងអស់គ្នាក្នុងការទទួលបានជោគជ័យក្នុងក្នុងការព ্লাই អឺអ hadoop goal របស់រដ្ឋធម្មការក្រុមមួយនេះអញ្ចឹងវីដេអូមួយនេះគឺមានតែប៉ុណ្ណឹងសូមអរគុណអ្នកនរគ្នាដែលបានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយបើសិនជាអ្នកនរគ្នាមានចំណល់អីអ្នកនរគ្នាអាចសួរនៅក្នុង comment ឬខាងក្រោមវីដេអូមួយនេះខ្ញុំនឹងព្យាយាមឆ្លើយតបទៅនឹងសំណួរដែលអ្នកនរគ្នាបាន comment ហើយអឺអ្នកនរគ្នាក៏សូមជួយ like និង subscribe ទៅលើ YouTube channel របស់ខ្ញុំខ្ញុំនឹងបន្តធ្វើនៅវីដេអូ សូមលាទៅឲ្យអ្នកខ្ញុំអំពីការរស់នៅក៏ដូចជាការសិក្សារបស់ខ្ញុំនៅក្នុងប្រទេសកូរ៉េមួយនេះអញ្ចឹងសូមអរគុណបាយបាយ